ពេលស្រុកទេសមានបញ្ហា បង្រៀនយើងឲ្យចេះស្រឡាញ់គ្នាចេះរួបរួមគ្នា ស្រុកទេសលំបាកបង្រៀនយើងឲ្យមានក្តីស្រឡាញ់ចំពោះជាតិសាសន៍ខ្លួនឯងអ្នកសាកគិតទៅមើលនៅពេលដែលស្រុកមានបញ្ហាយោធាចេញទៅការពារជាតិដោយគ្មានរុញរាឡើយមនុស្សមិនដែលស្គាល់គ្នាសោះចេញទៅតតាំងជាមួយបច្ចាមិត្តដើម្បីក្តីសុខរបស់ប្រជាជនទាំងមូលបើពួកគាត់គ្មានក្តីស្រឡាញ់ចំពោះជាតិសាសន៍និងប្រជាជនយើងទេពួកគាត់មិនអាចធ្វើរឿងទាំងអស់នេះបានទេ យោធាស្រឡាញ់ជាតិរាស្ត្រស្រឡាញ់គ្នារឿងតិចតួចអត់អន់ឲ្យគ្នា ចេះអោបទៅសោបគ្នា ចេះអាជា ជំនោកដឹកបរំភើមានគូគៀកាសែនរងីខែណាឆ្នាំណាទើបមានគ្នាឬមួយកំព្រីហាអើយឥតគូកម្ម រូបបងនេះហើយជាគូភពតែរៀមត្រូវជាប់ក្នុងចំណងខ្លាចអីអៀនអីជួយបងផងបើអូនបំណងអើយរកគូពិត ជំនោកដឹកបរំភើមានគូគៀកាសែនរងីខែណាឆ្នាំណាទើបមានគ្នាឬមួយកំព្រីហាអើយឥតគូកម្ម រូបបងនេះហើយជាគូភពតែរៀមត្រូវជាប់ក្នុងចំណងខ្លាចអីអៀនអីជួយបងផងបើអូនបំណងអើយរកគូពិត ជំនោកដឹកបរំភើមានគូគៀកាសែនរងីខែណាឆ្នាំណាទើបមានគ្នាឬមួយកំព្រីហាអើយឥតគូកម្ម រូបបងនេះហើយជាគូភពតែរៀមត្រូវជាប់ក្នុងចំណងខ្លាចអីអៀនអីជួយបងផងបើអូនបំណងអើយរកគូពិត ជំនោកដឹក